អាធោជិតអប្សរាចេញមកបកស្រាយហើយជុំវិញវីដេអូមួយថតនៅប្រាសាទអង្គរវត្តទីសំណាក់ជនជាតិវៀតណាមកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2023កន្លងទៅអាញាធោជិតអប្សរាបានចេញសេចក្តីជូនដំណឹងមួយពាក់ព័ន្ធនឹងករណីវីដេអូបង្ហោះមួយនៅក្នុងបណ្ដាញសង្គម TikTok ដែលសារទៅជនជាតិវៀតណាមម្នាក់បានតែងខ្លួនស្លៀកពាក់ឈុតបុរាណស្លៀកពាក់បុរាណថៃចូលក្នុងប្រមាណប្រាសាទអង្គរវត្ត ប្រោងទៅមានការកាត់តូចមួយនឹងជរៀងថៃនិងលើកជោគតុងជាតិថៃក៏ដូចជាមានដាក់រូបព្រះឆាយល្យព្រះមហាក្សត្រថៃភ្ជាប់ជាមួយធ្វើឲ្យមហាជនខ្មែរជាច្រើនទទួលប្រតិកម្មជាខ្លាំង យ៉ាងណាមិញសេចក្តីជូនដំណឹងបានឲ្យដឹងថាថ្មីៗនេះមានការចៃរំលែកក្នុងប្រព័ន្ធបណ្ដាញទំនាក់ទំនងសង្គមនៅវីដេអូឃ្លីថតនៅប្រាសាទអង្គរវត្តអមដោយភ្លេងនិងរូបភាពកាត់តបញ្ចូលផ្សេងៗធ្វើឲ្យបះពាល់ដល់វប្បធម៌និងពេកតិភុនរបស់កម្ពុជាដូចនេះហើយតុបអញ្ញាធិការអសរាបញ្ជាក់ឲ្យដឹងថា កាបិតថ្ងៃទី23ខែតុលាឆ្នាំ2023កន្លងទៅក្រមភ្ញាក់ញាតិទេសជោរបស់អាជ្ញាធរជាតិអប្សរាបានហាមឃាត់និងអ្នកទេសជោបរតិមួយចំនួនដែលមានបំណងថតសំលៀកបំពាក់ឆ្នៃប្រដិតជាមួយនឹងសម្ភារៈមួយចំនួនហើយក្រោយពីហាមឃាត់មិនឲ្យប្រើប្រាស់នៅសម្ភារៈមួយចំនួនមកភ្ញាក់ញាតិទេសជោក៏បានពិនិត្យនិងបានស្នើឲ្យលុបនៅរូបភាពមួយចំនួនផ្សេងៗទៀត ដែលមានលក្ខណៈមិនសមស្របព្រោះតែសមាជិកនៅក្នុងក្រុមនោះបានប្រើប្រាស់ទូរស័ព្ទជាឧបករណ៍ថតអាចនឹងធ្វើការលះបង់ឲ្យប្រើប្រាស់នៅរូបភាពមួយចំនួនទាំងក្នុងនិងក្រៅប្រាសាទជោគមុខកាត់បញ្ចោគ្នាទាំងសំលេងនិងរូបភាពផ្សេងផ្សេងដើម្បីផ្សព្វផ្សាយក្នុងគោលបំណងមិនល្អ